ថ្ងៃនេះយើងសិក្សាភាពជាប់នៃអនុគមកាលណាយើងសិក្សាភាពជាប់នៃអនុគមយើងទៅយល់ថាតើអនុគមមួយដាច់នឹងមានន័យថាយ៉ាងដូចម្តេចឧទាហរណ៍គ្រូឲ្យឧទាហរណ៍ y ស្មើនឹង1លើ x 1លើ x 1លើ x បើសិនជាឲ្យ x ស្មើនឹង0យើងមិនអាចគណនា y បានទេ y គ្មានន័យចំពោះ x ស្មើនឹង0អញ្ចឹងគ្មានតម្លៃទេអត់មានតម្លៃទេ y នេះអត់មានតម្លៃត្រង់ x ស្មើនឹង0អញ្ចឹងយើងថា x ស្មើនឹង0នេះធ្វើឲ្យ x ស្មើនឹង0នេះធ្វើឲ្យ y គ្មានន័យធ្វើអនុគមគ្មានន័យនេះបើយើងគិតពីតម្លៃលេខវិញតែបើយើងមើល graphic វិញ graphic យើងដឹងថាអនុគម1លើ x នេះ graphic វាចេះណាណា graphic វាចេះនេះវាមាន2ធៀង x វិជ្ជមាននេះ x អវិជ្ជមានវាវិជ្ជមាន2ធៀងគឺ graphic វាត្រង់ x 0នេះអត់មានទេអត់មានចំណុចទេគេណាអត់មានខ្សែកោងកាត់ទេគឺខ្សែកោងនេះបានតែប៉ុណ្្នឹងសៀលមកអញ្ចឹងអានេះយ៉ាងណាមានន័យថា x នេះអវិជ្ជមានឲ្យ x អវិជ្ជមានអាចរក y បានរហូតអញ្ចឹងឲ្យ x វិជ្ជមានអាចរក y បានរហូតអញ្ចឹងគេថាអនុគមនេះជាប់រហូតជាប់ត្រង់អវិជ្ជមានរហូតវិជ្ជមានក៏វាជាប់រហូតដែរដោយឡែក x ស្មើនឹង0អត់ជាប់ទេដាច់ត្រង់ហ្នឹងអនុគមដាច់ត្រង់ហ្នឹងអញ្ចឹងយើងឃើញថាអនុគមជាប់គឺខ្សែកោងអត់មានដាច់ទេគឺពេលនោះ y អាចរកតម្លៃ y បានរហូតដាច់គឺថាគេមិនអាចរកតម្លៃ y ចំពោះ x ស្មើតម្លៃណាមួយកណាគណនីមិនបានហើយអនុគមនឹងដាច់ហើយអញ្ចឹងអនុគមដាច់ខ្សែកោងអញ្ចឹងខ្សែកោងក្នុងលក្ខណៈខ្សែកោងនេះគេថាអនុគមដាច់ត្រង់ x ស្មើនឹង0អញ្ចឹងយើងគិតថាតើនិយមន័យនៃអនុគមជាប់គេឲ្យនិយមន័យចេះដល់ថាអ្នកលីមីតឥឡូវយើងសិក្សាតើវាជាប់ឬដាច់ត្រង់ x0 គេថាវាជាប់ត្រង់ x0 កាលណាលីមីតខាងស្ដាំពាក្យខាងស្ដាំគឺ x ធំជាង0បន្តិចពាក្យខាងឆ្វេង x តូចជាង0បន្តិចនេះ x ធំជាង0បន្តិច x ធំជាង x0 បន្តិច xតូចជាង x0 បន្តិចខាងស្ដាំលីមីតខាងស្ដាំស្មើលីមីតខាងឆ្វេងមិនត្រឹមតែស្មើទេលូត្រារលីមីតទាំងពីរនេះស្មើគ្នាហើយលីមីតខាងស្ដាំស្មើលីមីតខាងឆ្វេងហើយត្រូវស្មើនឹងតម្លៃ fx0 ទៀតទើបអនុគមនឹងគេហៅថាអនុគមជាប់ត្រង់ x0 អញ្ចឹងឲ្យឧទាហរណ៍នេះជាអនុគមនេះអនុគមនេះវាមាន2ចំណែកអនុគមនេះx តូចជាងឬស្មើ1វាបាន x បើ x ធំជាង1វា x ដល់ x បូក2អញ្ចឹងអនុគម f នោះវាចែកជា2តាមលក្ខណ័យនេះឥឡូវយើងចង់សិក្សាថាតើ x ស្មើនឹង1ហ្នឹងអនុគមនឹងជាប់ឬទេដើម្បីសិក្សាអនុគមជាប់ត្រង់1ឬទេគេត្រូវរកលីមីតខាងស្ដាំនិងលីមីតខាងឆ្វេងឥឡូវគេមកខាងណាមុនក៏បានឥឡូវខ្ញុំរកលីមីតខាងឆ្វេងមុន x ខិតទៅរក x ដបាន x តូចជាង1បន្តិច
កាលណាតូចជាងមួយយើងយកមួយណាពីរហ្នឹងក្នុងចំណោមពីរយកមួយណាអានេះធំជាងមួយនេះតូចជាងមួយស្មើនឹងមួយឬតូចជាងមួយអញ្ចឹងយកនេះអនុគមយើងទៅអីទៅនេះអញ្ចឹងលីមីតដើម្បីរូលីមីតអាហ្នឹង x នេះខិតទៅរត់មួយតូចជាងមួយបន្តិចយើងប្រើអនុគមហ្នឹងរូលីមីតនេះរូលីមីតរូលីមីតនេះគឺជាមូលធម្មតានេះគឺមួយអញ្ចឹងលីមីតខាងឆ្វេងស្មើនឹងមួយអញ្ចឹងឥឡូវយើងមើលលីមីតខាងអីខាងស្ដាំម្ដងមើលលីមីតខាងស្ដាំកាលណាលីមីតខាងស្ដាំ x ខិតទៅរអី1បូក1បូកបានតែ x ធំជាង1បើ x ធំជាង1តម្លៃ y ស្មើម៉ាណាម៉ាណែម៉ាណែម៉ាដល់ x បូកបូក2អញ្ចឹងរូលីមីតវាទៅរូលីមីតវាទៅរូលីមីតវាឃើញទៅជំនួសដូចជំនួសទៅគឺនេះនេះដល់1ទៅ1អញ្ចឹងលីមីតខាងឆ្វេងស្មើលីមីតខាងស្ដាំមួយដូចគ្នាកាលណាមួយដូចគ្នាអត់ទាន់ថាវាជាអនុគមជាប់នៅឡើយទេផ្ទៀងរនេះសិនរនេះតា f x 0នឹង f 1នឹងស្មើប្រមាណឥឡូវយើងឲ្យ x ស្មើនឹង1បើ x ស្មើនឹង1យកអាណាអនុគម2អត់យកទេនេះ x ស្មើនឹង1អញ្ចឹងយកនេះយកនេះអញ្ចឹង f x ស្មើនឹង x អញ្ចឹងយើងរកទៅ f x f 1ស្មើប្រមាណ1អញ្ចឹងលីមីតខាងឆ្វេងស្មើលីមីតខាងស្ដាំស្មើនឹងទៀតនាំឲ្យគេសន្និដ្ឋានថាវាជាអីយើងមើលនេះលក្ខខណ្ឌ3លក្ខខណ្ឌ3នេះលក្ខខណ្ឌ3នេះលក្ខខណ្ឌ3នេះលីមីតខាងឆ្វេងស្មើលីមីតខាងស្ដាំស្មើនឹង f 1ស្មើនឹងស្មើគ្នាស្មើតម្លៃ1អញ្ចឹងគេថាវាជាអី fx ជាប់ត្រង់ x 0អនុគម1ជាប់ត្រង់ x 0កាលណាយើងទៀងទៅនេះលក្ខខណ្ឌទាំង3នេះគឺវាស្មើគ្នាតែ3អញ្ចឹងទើបយើងថាវាទើបយើងថាវាជាប់ទៅចាំថាលីមីតខាងស្ដាំបើទោះជាស្មើលីមីតខាងឆ្វេងក៏ដោយបើវាមិនស្មើអនុគមនេះមិនស្មើតម្លៃ fx0 ទេវាអត់ជាប់ទេតោះតោះតើវាស្មើទៅលីមីតស្ដាំស្មើលីមីតឆ្វេងតោះស្មើហ្នឹងទៀតទៅវាជាអនុគមជាប់ឥឡូវយើងមើលខ្សែកោងក្លេកមើលខ្សែកោងអនុគមជាប់នេះយើងមើលនេះយើងមើលនេះយើងមើលខ្សែកោងរបស់យើងចែកជា2ផ្នែកចែកជា2ផ្នែកនេះផ្នែកនេះពីនេះមកចាមកដល់អីនេះនេះ x តូចជាង1នេះ x ស្មើនឹង1 x ស្មើនឹង1 y ស្មើមក y ស្មើ1ឃើញទេត្រង់ចំណុចហ្នឹងចំណុចគេថាជាប់ចំណុចហ្នឹងឃើញទេជាប់ចំណុចនេះវាជាប់អញ្ចឹងខ្សែកោងនេះគូនេះខ្សែកោងនេះខ្សែកោងនេះខ្សែកោង x នេះខ្សែកោង x កាត់តាមអីកាត់តាមគោល O វាតូចជាង1ណែមកខ្សែកោងយើងខ្សែកោងយើងឃើញទេវាតូចជាង1ឃើញទេទីទូជាង1ជាទៅហ่ะទៅហ่ะមកដល់1វាចប់ឈប់តែហ្នឹងដោយឡែកខ្សែកោងនេះ x ស្មើនឹង0 y ស្មើនឹង2កាលពីទៅហ្នឹង y ស្មើនឹង0 x ស្មើនឹង2នៅកន្លែងនេះ2ចំចំណុចនេះខ្សែកោង O បាទនេះ x ធំជាង1 x ធំជាង1នេះចាប់ពី1ទៅ graphic វិញទៅ graphic វិញទៅអញ្ចឹងនេះ x ស្មើនឹង1 y ស្មើនឹង x ស្មើនឹង1 f 1ស្មើនឹង1ហ្នឹងណាអញ្ចឹងអនុវាស្មើនឹង1អញ្ចឹងអនុគមនេះយើងមើលអត់មានដាច់ទេនេះមកចាមកចាអនុគមនេះជាអនុគមជាប់ត្រង់ x ស្មើនឹង1ព្រោះត្រង់កន្លែងហ្នឹងវាមានអត់មានដាច់ទេវាជាប់ហ្នឹងអញ្ចឹងគេថាលីមីតខាងឆ្វេងស្មើលីមីតខាងស្ដាំហើយស្មើនឹងតម្លៃនឹងទៀតអញ្ចឹងអនុគមជាប់
ដើម្បីស្រែកអនុគមជាប់នោះត្រាតែលីមីតខាងស្ដាំស្មើលីមីតខាងឆ្វេងស្មើតម្លៃទៀតហើយខ្សែកោងវាឃើញចឹងឥឡូវមើលអនុគមនេះអនុគមមាន3អីមាន3កន្សោមណាប្របែកជាកន្សោម3ទៅតាមលក្ខខណ្ឌចឹងជាងមើលនេះ1 1 2 2អញ្ចឹងប្រធានបទរបស់យើងចង់ដឹងថាត្រង់កន្លែង1មានជាប់អត់ត្រង់កន្លែង2អនុគមជាប់អត់ចឹងជាងមាន2ករណីដែលត្រូវសិក្សាត្រង់1និងត្រង់2ឥឡូវយើងសិក្សាត្រង់1ដើម្បីថាអនុគមនេះជាប់ត្រង់1លុះត្រាតែយើងសិក្សាលីមីតលីមីតត្រង់អីលីមីតទូជាង1បន្តិចធំជាង1បន្តិចលើសិក្សានេះទូជាង1បន្តិចទូជាង1បន្តិចក្នុង3យកមួយណា3នេះទូជាង1ខ្ញុំប្រកាសយកនេះទូជាង1ឃើញទេអានេះធំជាងអានេះធំជាងអញ្ចឹងទូជាង1យកនេះអនុគមនេះយក1ដល់ x អនុគមចឹងលីមីតវាលីមីតវាគឺ0ឥឡូវហូលីមីតធំជាង1បន្តិចមកធំជាង1 x ធំជាង1 x ធំជាង1ហ្នឹងយកអនុគមណានេះនេះធំជាង1នេះធំជាង1 x ធំជាង1 x ធំជាង1អានេះធំជាង2អានេះធំជាង1ហ្នឹងយកនេះយកនេះគឺអញ្ចឹងលីមីតវាជំនួសទៅដក1ជំនួសទៅលីមីតជំនួសទៅចំនួនតម្លៃទៅយើងឃើញនេះ fx ស្មើនឹងអីនេះអានេះមែនដកនេះគឺស្មើនឹងពេលយើងចំនួនទៅឃើញមិនចំនួន limit ទៅឃើញ1 6ឃើញ0អញ្ចឹង limit ខាងអីខាងឆ្វេងស្មើ limit ខាងស្ដាំมันតន់ថានៅมันតន់សន្តានថាវាជាប់ដល់ឡៅទេគណនាតម្លៃទៀតគណនា f1 មើល x ស្មើនឹង1 x ស្មើនឹង1យកមួយណាអ្នកបានទេអ្នកអត់យល់អញ្ចឹងគណនាតម្លៃវាទៅឃើញវាស្មើនឹង0អញ្ចឹងលីមីតឆ្វេងស្មើលីមីតស្ដាំស្មើនឹង F1 អញ្ចឹងលក្ខខណ្ឌទាំង3នេះថាវាស្មើគ្នាណាកាលណាវាស្មើគ្នាគេថា Fx ជាប់ត្រង់ x0 ស្មើនឹង1អញ្ចឹងយើងមើលនៅសល់ករណីមួយទៅគឺ x ស្មើនឹង2ណែ x0 ស្មើនឹង2តើវាជាប់អត់វាជាប់អត់ចង់ដឹងវាជាប់តើរ៉ូលីមីតលីមីតអីលីមីត x តូចជាង2បន្តិចនិងលីមីត x ធំជាង2បន្តិចនិងគណនាតម្លៃ f2 តើវាស្មើគ្នា3ដូចចឹងអត់បើវាស្មើគ្នាទៀតគឺវាជាប់ទៀតហើយលេង3មើលឥឡូវខ្ញុំគណនាលីមីតសិនណាគណនាលីមីត x តូចជាង2បន្តិចបាទនេះ x តូចជាង2កាលណា x តូចជាង2យើងមើលនេះ x តូចជាង2មើលណាចេះនេះ x តូចជាង2នេះធំជាង2 x តូចជាង2ខ្ញុំប្រកាសយកហ្នឹងហ្នឹងយកនេះអញ្ចឹងលីមីតវាស្មើមកលីមីតស្មើហ្នឹង4បូក2គឺ4លីមីត4អញ្ចឹងយើងរកលីមីតស្ដាំលីមីតស្ដាំ x ធំជាង2 x ធំជាង2នេះអត់បាននេះយកនេះធំជាង2អញ្ចឹងដក fx ស្មើហ្នឹងនេះស្មើនឹងអីស្មើនឹងដក 4x បន្តុះ fx ស្មើនឹងដក 4x fx ស្មើនឹងអីស្មើនឹងដក 4x នេះស្មើដក 4x ដក2អញ្ចឹងលីមីតវាស្មើប៉ុន្មានលីមីតវាស្មើនឹងអីលីមីតវាស្មើនឹងយើងគណនាមើល x ស្មើដក2វាទៅជាអីទៅជាតែយើដក4ដក4គុណអីវាទៅជាដក4
ដក4គុណនឹង2ដក4គុណនឹង2វាឡើងដក8ដក8ដក2វា10នេះដក8នេះនេះខុសអត់មានសូន្យទេគឺដក8ដក2ស្មើនឹងដក10ដក8ដក2ស្មើនឹង10អញ្ចឹងលីមីតយើងមើលលីមីត2នេះលីមីតខាងស្វែងនិងលីមីតខាងស្ដាំលីមីតខាងស្វែងស្មើនឹងបានស្មើនឹង4លីមីតខាងស្ដាំស្មើនឹងដក10ស្មើគ្នាទេអត់ស្មើគ្នាទេលីមីត2នេះมันស្មើគ្នាទេអញ្ចឹងលីមីត2มันស្មើគ្នាហើយអនុគមនឹងអត់ជាប់ទេអញ្ចឹងបាច់គណនាបាច់គណនា fx ឲ្យ x ស្មើនឹង2បាច់គណនាទេពួកលីមីត2នឹងខុសគ្នាហើយខាងឆ្វេងมันស្មើនឹងខាងស្ដាំលីមីតខុសគ្នាហើយបាច់ផ្ទៀងអា fx 0ទេអញ្ចឹងគេថាអនុគមនេះមិនគេថាលីមីត2នឹងផ្ទុយគ្នាអត់ស្មើគ្នាបើអត់ស្មើគ្នាអនុគមនឹងយ៉ាងម៉េចដាច់ត្រង់អីដាច់ត្រង់ x0 ស្មើនឹង2អញ្ចឹងគ្រូបញ្ជាក់ទៀតដើម្បីថាអនុគមមួយជាប់ដើម្បីដឹងថាអនុគមមួយជាប់ត្រូវធានាថាលីមីតខាងឆ្វេងស្មើលីមីតខាងស្ដាំហើយស្មើនឹងទៀតលក្ខខណ្ឌប៉ុណ្ណឹងទើបថាវាជាប់បាទស្កាណីយើងគេអានេះលីមីត2វាមិនស្មើគ្នាហើយនឹងបាច់មើលទៀតទេបាច់មើលនេះបើវាស្មើគ្នាទៅផ្ទៀងអានេះទៀតបើវាមិនស្មើគ្នាមិនបាច់រហ្នឹងទេយើងថាវាដាច់ហើយសុំ